បាទសួស្តីពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះមកបង្ហាញការដ្ឋានខ្ញុំមួយទៀតឯទីតាំងនៅខាងភូមិតនប់ឃុំចំបក់ស្រុកបាទីទឹកដីខេត្តតាកែវដែរនេះជាការដ្ឋានសាលាទឿដែលមានទំហំក្បាល8បដោយ14តម្លៃ40000ស្ដើងបងប្អូនម៉ៅពលកម្មសម្ភារៈនេះជាតម្លៃដែលយើងកងត្រាមួយគាត់ប៉ុន្តែតម្លៃអាចប្រែប្រួលតាមទីតាំងឬក៏តម្លៃទីផ្សារសម្ភារៈសំណង់ដែរផ្ទះយើងហើយហើយការងារសំណង់ទៅលើការងារការ៉ូការងារដបូលបោកក្នុងបោកក្រៅសីរួចរាល់ហើយនៅចាំតែខាងការងារថ្នាំចូលហើយចឹងការងារថ្នាំហើយយើងចូលទៅលើការងារសម្ភារៈតបទឹកសម្ភារៈភ្លើងហើយបានយើងចូលទៅលើការងារកញ្ចក់ចុងក្រោយគេអញ្ចឹងផ្ទះនេះក្បាល8បងប្អូនមើលទៅដៀងដៀងហើយបងក៏ធ្វើនៅដីចំការរបស់គាត់នៅស្រុកនេះអញ្ចឹងណាផ្ទះនេះធំអញ្ចឹងបងគាត់មកថ្ងៃសៅរ៍ថ្ងៃអាទិត្យទុកគាត់ជួបជុំគ្រួសារម៉ូតនេះខ្ញុំធ្វើមកច្រើនខ្នងហើយបងប្អូនអាចមើលបានតรงម៉ូតហ្នឹងណាក្បាល8ពេញមកហើយហើយអានេះយើងមានរៀនហាចំហៀងដែររៀនហាចំហៀងហើយមានប៉ូលីកាណាតពីខាងលើដែរតែនេះយើងធ្វើលឿនទេការងារសំណង់តែយើងនៅចាំទៅលើការងារថ្នាំការងារបដានចូលផ្ទះនេះឆ្ដើយើងមានខាងមុខនេះឆ្ដើខាងមុខនេះហើយឆ្ដើចំហៀងហើយនិងឆ្ដើក្រោយអញ្ចឹងយើងមានជាសួនអីចំហៀងខាងមុខហើយនិងខាងក្រោយយើងអត់មានទេណាអានេះចាក់ប្លង់សេពេញបណ្ដោយហើយប៉ូលីកាម៉ាណាតអញ្ចឹងដោយសារដើមឈើតំណាំបោះបងច្រើនវារៀងចង្អៀតបន្តិចខ្ញុំថតអត់បានឃើញពេញទេអញ្ចឹងផ្ទះនេះនៅតាមក្រោមនេះយើងបិទប្រភេទថ្មភ្នំណាហើយនេះប្រើប្រភេទម៉ាបដែរម៉ាបខ្មៅអញ្ចឹងខាងមុខនេះយើងនៅដាក់ទ្វារឈើហើយពូលមួយគ្រាប់អានេះការ៉ូដែលបងប្រើក៏ប្រើការ៉ូ8x8ណាបើទូទៅដែលយើងតែងធ្វើតាមផ្ទះខ្ញុំប្រើការ៉ូ6x6ហើយនេះកន្លែងទទួលភ្ញៀវយើងនៅដាក់បដានអីទៀតអញ្ចឹងបានទំហំប៉ុណ្ណឹងពីមុខដល់ក្រោយនេះការ៉ូ8ដូចគ្នាទេផ្ទះនេះការ៉ូ8ការ៉ូបាតការ៉ូ8ណាអញ្ចឹងបន្ទប់គេង3ទី1ទី2ទី3ហើយបន្ទប់ទឹកក្នុងនេះ1បន្ទប់ទឹកនៅក្រោយ1តាមទូភ្ញៀវយើងលេងការ៉ូចឹងចឹងមកទឹកណាហើយនេះបន្ទប់គេងទី1ដោយសារតែយើងអត់ទាន់បានបៀកថ្នាំលាបថ្នាំអញ្ចឹងយើងមើលទៅអត់សូវធំទេហើយនេះបន្ទប់ទឹកនៅក្នុងបន្ទប់គេងនេះមានបន្ទប់ទឹកមួយទ្វារប្រើទ្វារសុវត្ថិភាពការ៉ូបាតបន្ទប់ទឹកខ្ញុំប្រើការ៉ូ 3x3 ឯងម៉ូតពណ៌ឡាយអីចាស់ទៀតរើនេះបងក៏ស្រឡាញ់ការ៉ូផ្កាបងក៏ធ្វើកន្លែងសម្រាប់យើងអង្គុយដែរអានេះដាក់សាប៊ូកញ្ចក់នេះថាឡាបូលាងមុខមកកន្លែងនេះបន្ទប់គេងទី2អញ្ចឹងបន្ទប់គេងទី2យើងអត់មានបន្ទប់ទឹកទេហើយការ៉ូចឹងជាងទឹកដូចគ្នាទីតាំងសម្រាប់យើងសង្កួរដាក់ពូលីកហើយផ្លូវដើរនេះ1ម៉ែត្រ1ម៉ែត្រហើយនេះបន្ទប់គេងទី3មកដើមក្រោយទៀតនឹងផ្ទះបាយថាចក្រាននេះយើងនៅកន្លែងហ្នឹងថាចក្រានហើយអានេះការ៉ូ 8x8 ដូចគ្នាការ៉ូជើងទឹកអានេះយើងបិទនៅលើនេះ6ទឹកកាពីយើងធ្វើម្ហូបទៅបន្លែប្រើការ៉ូ36ចឹងកន្លែងនេះទ្វារសម្រាប់យើងចេញទៅក្រោយហើយបន្ទប់ទឹកនេះយើងប្រើរួមតែនៅខ្វះការ៉ូខ្លះនេះតាមជាងខ្វះការ៉ូមួយកេះអញ្ចឹងការងារសំណង់របស់យើងជាងសំណង់អីយើងដកទៅអស់ហើយនៅយើងចាំតែខាងការងារថ្នាំចូលមកដើម្បីបញ្ចប់ការងារហ្នឹងការងារកញ្ចក់យើងចូលក្រោយហើយកន្លែងនេះទ្វារសម្រាប់យើងចេញចំហៀងឆ្ដើចេញចំហៀងនេះរៀនហាវសម្រាប់យើងអង្គុយលេងពេលល្ងាចបាន។